บសួរលោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសពិសីបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីបារម្ភពីការព្រមានលើបន្ទប់ស្ថានភាពបណ្ឌិត Michelle Vickery ប្រវត្តិវិទូស្ដីពីកម្ពុជាទទួលមរណភាពនៅខេត្តបាត់ដំបងក្រុមហ៊ុនអាកាសចរលំដាប់ពិភពលោក Emirates Airlines បើកការហោះហើរភ្នំពេញឌូបៃជាលើកដំបូងនៅថ្ងៃនេះប៉ូលីសឥណ្ឌូនេស៊ីបាញ់សម្លាប់ខ្មាន់កាំភ្លើងម្នាក់ដែលវាយប្រហារវិហារអ៊ីស្លាមគិតត្រឹមពាក់កណ្ដាលឆ្នាំ 2017 ប្រជាជនស៊ីរីជិតកន្លះលាននាក់បានវិលត្រឡប់មកផ្ទះវិញ RFIបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីហៅកាត់ថា Unfrail បានសម្ដែងការព្រួយបារម្ភអំពីការព្រមានពិនិត្យនិងចាត់វិធានការលើភាពស្របច្បាប់នៃបន្ទប់ស្ថានភាពបោះឆ្នោតនៅកម្ពុជានេះបើតាមសេចក្តីថ្លែងការណ៍ចុះថ្ងៃទី30មិថុនាម្សិលមិញអមរជនាជួនព័ត៌មាននេះបើតាម Unfrail ការព្រមានចាត់វិធានការលើបន្ទប់ស្ថានភាពបានបង្កើតបរិយាកាសដាក់កម្រិតមួយសម្រាប់ការងាររបស់អង្គការសង្គមស៊ីវិលមិនត្រឹមតែប៉ុណ្ណោះវាបានគំរាមកំហែងយ៉ាងខ្លាំងដល់លទ្ធភាពនៃការធ្វើការងាររបស់សង្គមស៊ីវិលសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខថែមទៀតផងនេះបើតាម Unfrail សូមរំលឹកជូនថាការព្រមានពិនិត្យនិងចាត់វិធានការទៅលើភាពស្របច្បាប់នៃបន្ទប់ស្ថានភាពបោះឆ្នោតកាត់ឡើងក្រោយពីបណ្ដុំអង្គការសង្គមស៊ីវិលមួយនេះរិះគន់ពីភាពមិនប្រក្រតីមួយចំនួនដែលកាត់ឡើងនៅក្នុងអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាប៉ុន្តែ Unfrail ចាត់ទុកការរិះគន់ហើយនឹងមតិយោបល់របស់បន្ទប់ស្ថានភាពចំពោះការបោះឆ្នោតកន្លងទៅថាជាប្រការសំខាន់ណាស់ដើម្បីរួមចំណែករំលឹកអំពីចំណុចដែលត្រូវកែលម្អនិងរឿងអាទិភាពដែលត្រូវធ្វើមិនត្រូវភ្លេចសម្រាប់ការបោះឆ្នោតនាពេលខាងមុខក្នុងន័យនេះ Unfrail ស្នើឲ្យរាជរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិសេរីភាពនៃការបញ្ចេញមតិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលក្នុងនោះក៏មានរួមបញ្ចូលផងដែរមតិរិះគន់គោលនយោបាយរបស់រដ្ឋាភិបាលនិងការរិះគន់ដំណើរការបោះឆ្នោតជាទូទៅជាការកត់សម្គាល់សេចក្តីថ្លែងការណ៍បារម្ភរបស់ Unfrail យ៉ាងដូចនេះបានធ្លាក់ចុះមកចំពេលដែលក្រសួងមហាផ្ទៃកំពុងតែពិនិត្យមើលផ្លូវច្បាប់ថាតើសកម្មភាពរបស់បន្ទប់ស្ថានភាពខុសច្បាប់ឬក៏យ៉ាងណាបន្ទាប់ពីពិនិត្យមើលផ្លូវច្បាប់រួចក្រសួងនឹងសម្រេចអំពីវិធានការដែលត្រូវធ្វើចំពោះបន្ទប់ស្ថានភាពនាពេលខាងមុខនេះបើតាមការឲ្យដឹងពីលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី30ខែមិថុនាក្រសួងការងារបានស្នើទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានឲ្យចាត់វិធានការទប់ស្កាត់ការឃោសនារបស់មេខ្យល់ឬក្រុមហ៊ុនមួយចំនួននៅតាមស្ថានីយ៍វិទ្យុនិងទូរទស្សន៍ពាក់ព័ន្ធការនាំពលករខ្មែរទៅធ្វើការនៅបរទេសដែលគ្មានច្បាប់អនុញ្ញាតនៅក្នុងលិខិតចេញផ្សាយកាលពីយប់មិញនេះក្រសួងការងារអះអាងថាកន្លងមកមានក្រុមហ៊ុននិងក្រុមជនខិលខូចមួយចំនួនបានប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋខ្មែរដោយយកការឃោសនាផ្សព្វផ្សាយព័ត៌មានអំពីការជ្រើសរើសពលករខ្មែរទៅធ្វើការនៅបរទេសហើយបានធ្វើឲ្យប្រជាពលរដ្ឋពិសេសអ្នកនៅតាមខេត្តមួយចំនួនចាញ់បោកមេខ្យល់ឬក្រុមហ៊ុនមិនស្របច្បាប់ទាំងនោះដោយសារស្ថានភាពអ្នកទោសមានភាពចង្អៀតណែននិងបញ្ហាសន្តិសុខនៅពន្ធនាគារព្រៃសរទីភ្នំពេញអគ្គនាយកដ្ឋានពន្ធនាគារសម្រាប់ផ្ទេរអ្នកទោសមួយចំនួននៅពន្ធនាគារទីក្រុងនេះទៅកាន់ពន្ធនាគារនៅខេត្តពោធិ៍សាត់ដែលជាពន្ធនាគារថ្មីមានវិសាលភាពធំជាងមុនលោកនុតសាវណ្ណាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារមិនបានបញ្ជាក់ថាមានអ្នកទោសចំនួនប្រមាណដែលទៅផ្ទេរនោះទេក៏ប៉ុន្តែលោកច័ន្ទកំសែងអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធនាគារបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយអនឡាញក្នុងស្រុកថាមានអ្នកទោស100នាក់នឹងត្រូវផ្ទេរពីភ្នំពេញទៅខេត្តពោធិ៍សាត់នៅថ្ងៃនេះសូមស្ដាប់ប្រសាសន៍របស់លោកនុតសាវណ្ណាធម្មតាទេបើនឹងការគ្រប់គ្រងពន្ធនាគារវាតតែមានកន្លែងណាពេញអញ្ចឹងទៅណែនពេកគឺយើងត្រូវផ្ទេរអ្នកកាត់ទោសហើយហ្នឹងទៅកន្លែងណាដែលវាទលាយចង់ឲ្យគ្នានៅជុំគ្នាជំនៀតណែនហ្នឹងវាមិនកើតយើងអត់បដ ாய் បានទេពីព្រោះឥឡូវចំនួនជនជាប់ឃុំហ្នឹងជាពិសេសគឺមួយហ្នឹងគឺវាច្រើនលើសលប់ហ្មងណាហើយអញ្ចឹងវាជាហានិភ័យដល់សុខភាពមន្ត្រីវាជាហានិភ័យដល់បញ្ហាជំងឺឆ្លងវាជាហានិភ័យដល់សន្តិសុខពីសុខភាពជនជាប់ឃុំខ្លួនឯងនឹងផងហើយសុខភាពផ្លូវចិត្តពួកគាត់ផងយើងទុកឲ្យគាត់ណែនទៅភ័យខកកំប៉ុងមកចោលមួយវិញទៀតនៅពោធិ៍សាត់ហ្នឹងពន្ធនាគារថ្មីដែលបានធ្វើហ្នឹងមិនមែនទេឬអាយដាមបាទនៅមណ្ឌលអប់រំកែប្រែទី4ហ្នឹងគង់ដំណើរការតែយើងធ្វើបដាហ្នឹងក្រសួងខិតខំធ្វើម៉េចកុំឲ្យវាយឺតយ៉ាវដើម្បីស្រួលគេមនុស្សទីកន្លែងទៀតហ្នឹងទៅតាមទៅអញ្ចឹងទៅគឺស្រួលរស់នៅតិចនឹងវាខ្យល់អាកាសបោកសុទ្ធផងវាចាំបាច់ទេបើថាយើងមិនធ្វើអញ្ចឹងគឺអ្នកទោសហ្នឹងច្បាស់ជាមានបញ្ហាហើយអញ្ចឹងតែអ្នកទោសមានបញ្ហាអង្គភាពខ្ញុំក៏ត្រូវឆ្លើយតបនឹងចំនួនហ្នឹងដែរអញ្ចឹងខ្ញុំមកចង់អញ្ចឹងទេ
អ្នកប្រវត្តិសាស្ត្រនៅអាស៊ីអាគ្នេយ៍ដ៏ល្បីល្បាញម្នាក់លោកបណ្ឌិត Michel Vickery បានទទួលមរណភាពនៅក្នុងខេត្តបាត់ដំបងក្នុងជន្មាយុ86ឆ្នាំដោយសាររោគគីពីតសពរបស់លោកត្រូវបានតម្កល់ទុកនៅសង្កាត់ក្តៅដូនកែវក្រុងបាត់ដំបងរហូតដល់ថ្ងៃទី3កក្កដាឆ្លៀតឱកាសនេះវិទ្យុបារាំងសូមរំលឹកពីប្រវត្តិនិងស្នាដៃខ្លះៗរបស់លោកបណ្ឌិត Michel Vickery ស្ដីពីកម្ពុជាសូមស្ដាប់ហេងឧត្តមបណ្ឌិត Michel Vickery គឺជាអ្នកជំនាញប្រវត្តិសាស្ត្រនៃអាស៊ីអាគ្នេយ៍ហើយលោកក៏ជានរវិទូប្រវត្តិវិទូស្ដីពីកម្ពុជាផងដែរលោកចេះនឹងប្រើប្រាស់ភាសាខ្មែរបានច្បាស់លាស់ហើយបានសិក្សាស្រាវជ្រាវអំពីសិលាចារឹកខ្មែរសម័យបុរាណទៀតផងមានសញ្ញាបត្រផ្នែកសិល្បៈនិងទស្សនវិជ្ជាបណ្ឌិត Michel Theodore Vickery ជាជនជាតិអាមេរិកនិងដែលបានចូលមកសិក្សាស្រាវជ្រាវនៅស្រុកខ្មែរក្នុងអំឡុងទសវត្សរ៍1960ហើយក្រោយមកបានចាប់ចិត្តស្រឡាញ់ប្រទេសនេះនិងបានរៀបការជាមួយនារីខ្មែរម្នាក់ដោយមានជំនួសចិត្តនឹងការសិក្សាអំពីតំបន់អាស៊ីអាគ្នេយ៍លោកបានស្រាវជ្រាវនិងសរសេរអត្ថបទជាច្រើនស្ដីអំពីកម្ពុជាថៃឡាវវៀតណាមនិងម៉ាឡេស៊ីជាដើមផ្អែកទៅលើការស្រាវជ្រាវពីប្រទេសទាំងនេះលោកបានដើរបង្រៀននិងផ្ដល់បទកថានៅសាកលវិទ្យាល័យធំៗជាច្រើននៅលើពិភពលោកនៅភ្នំពេញបណ្ឌិតរូបនេះបានបង្រៀនមុខវិជ្ជាប្រវត្តិសាស្ត្រខ្មែរនៅសាកលវិទ្យាល័យភូមិន្ទនិងវិចិត្រសិល្បៈអស់រយៈពេលប្រមាណ4ឆ្នាំស្នាដៃសំខាន់ៗរបស់លោកគឺមានដូចជាសៀវភៅស្ដីអំពីកម្ពុជាចន្លោះឆ្នាំ1975ដល់1982បោះពុម្ពផ្សាយនៅចុងទសវត្សរ៍1990សៀវភៅមួយក្បាលទៀតដាក់ចំណងជើងថាកម្ពុជានយោបាយសេដ្ឋកិច្ចនិងសង្គមដែលចេញផ្សាយនៅទីក្រុងឡុងកាលពីឆ្នាំ1986បណ្ឌិត Michel Vickery បានសរសេរស្នាដៃសំខាន់មួយទៀតដែលសិក្សាស្រដៀងគ្នានេះដែរតែនិយាយអំពីនយោបាយសេដ្ឋកិច្ចនិងសង្គមរបស់ខ្មែរនៅមុនសម័យអង្គរគឺអំឡុងសតវត្សទី7និងទី8ចេញផ្សាយនៅក្រុងតូក្យូប្រទេសជប៉ុនស្នាដៃជាសៀវភៅចុងក្រោយរបស់លោកគឺនិយាយអំពីការស្ទង់មតិនៅក្នុងនយោបាយកម្ពុជាសម័យទំនើបបោះពុម្ពនៅភ្នំពេញកាលពី10ឆ្នាំមុននោះគឺជាកម្រងអត្ថបទខ្លីៗជាភាសាអង់គ្លេសដែលលោកវិភាគគិតពិចារណាអំពីនយោបាយស្រុកខ្មែរនៅក្នុងនាមជាអ្នកសរសេរអត្ថបទវិភាគនិងបទវិចារណកថាសម្រាប់ចេញផ្សាយនៅក្នុងកាសែតភ្នំពេញប៉ុស្តិ៍ជាង15ឆ្នាំចាប់តាំងពីកាសែតមួយនេះទើបតែបង្កើតឡើងមកម្លេះនៅក្នុងការសិក្សាអំពីប្រវត្តិសាស្ត្របណ្ឌិត Michel Vickery ក៏បានផ្ដោតការសិក្សាស៊ីជម្រៅមួយផ្នែកផងដែរទៅលើលទ្ធិកុម្មុយនីសនៅកម្ពុជាហើយរូបលោកក៏បានចូលរួមចំណែកនៅក្នុងដំណើរការស្វែងរកយុត្តិធម៌នៅក្នុងសាលាក្តីខ្មែរក្រហមទៀតផងក្នុងនាមជាអ្នកជំនាញនិងជាអ្នកវិភាគឯកសារប្រវត្តិសាស្ត្រចំពោះមរណភាពរបស់លោកបណ្ឌិត Michel Vickery នេះប្រវត្តិវិទូខ្មែរលោកបណ្ឌិតវង្សសធិរាបានចាត់ទុកថាជាការបាត់បង់មួយយ៉ាងធំធេងសម្រាប់រូបលោកនិងអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរសូមស្ដាប់ប្រសាសន៍របស់លោកសាស្ត្រាចារ្យបណ្ឌិតវង្សសធិរាដែលរៀបចំជូនដល់ហេងឧត្តមខ្ញុំយល់ថាការបាត់បង់លោកគ្រូ Michel Vickery ហ្នឹងជារឿងដែលគួរឲ្យស្ដាយណាពីព្រោះគាត់ជាអ្នកប្រាជ្ញម្នាក់គាត់មិនមែនជំនាញត្រឹមតែប្រវត្តិសាស្ត្រខ្មែរទេគាត់ចេះភាសាខ្មែរគាត់ចេះអានទាំងសាលាចារឹកគាត់អីបើនិយាយពីចេះភាសាខ្មែរហ្នឹងគឺគាត់ចេះម៉ត់ចត់ជាងខ្មែរមួយចំនួនទៀតផងគាត់មានស្នាដៃច្រើននៅក្នុងការស្រាវជ្រាវការសរសេរអំពីប្រវត្តិសាស្ត្រខ្មែរអំពីវប្បធម៌របស់ខ្មែរហ្នឹងដូច្នេះការដែលគាត់ស្លាប់ហ្នឹងជារឿងសោកសៅបំផុតជារឿងការទុកក្រៀមក្រំបំផុតក្នុងនាមខ្ញុំជាអ្នកប្រវត្តិសាស្ត្រម្នាក់ដែលធ្លាប់បានរៀនតាមអ្វីដែលគាត់បានសរសេរបានពន្យល់កន្លងមកហ្នឹងណាតែលោកគ្រូអាចជំរាបពីបុគ្គលិកលក្ខណៈគាត់បន្តិចបានទេលោកគ្រូបើនិយាយពីអត្តចរិតគាត់នៅក្នុងការបង្រៀនហ្នឹងគឺគាត់ស័ក្តិសមជាគ្រូដ៏ល្អម្នាក់គាត់ស្លូតត្រង់ហើយព្យាយាមពន្យល់បង្ហាត់បង្រៀនរបៀបគិតណាដូចនៅក្នុងការសរសេររបស់គាត់យ៉ាងខ្ញុំមិនបានរៀននៃច្រើនពីគាត់ទេគាត់តែមានទំនាក់ទំនងដូចជាមិត្តភក្តិអីជាមួយគាត់ទៅវិញទេគាត់តែខ្ញុំចាប់អារម្មណ៍ចំពោះស្នាដៃរបស់គាត់ជំរៀនតាមវិធីសាស្ត្រស្រាវជ្រាវវិធីសាស្ត្រគិតពិចារណារបស់គាត់ខាងការសរសេរប្រវត្តិសាស្ត្រហ្នឹងទៅនាំឲ្យខ្ញុំឲ្យតម្លៃដល់គាត់ទៅហើយលើកគាត់ដូចជាគ្រូដូចអីចឹងពេលដែលគាត់មកភ្នំពេញមកអីម្ដងហ្នឹងជួនកាលគាត់ទូរស័ព្ទមកតាក់ទងខ្ញុំជួបគ្នាជជែកគ្នាលេងពីរឿងប្រវត្តិសាស្ត្រពីរឿងការស្រាវជ្រាវសាលាចារឹកការរកឃើញថ្មីការអីនឹងបន្តគ្នាអញ្ចឹងណាកន្លងមករយៈពេល10-20ឆ្នាំជាងកន្លងមកនេះបើអញ្ចឹងទៅមានមនោចេតនានឹងគ្នាដូចគ្រូវិសាស្ត្រអញ្ចឹងបើប៉ុន្តែរឿងដែលសំខាន់ហ្នឹងគឺគាត់បង្ហាញពីរបៀបគិតរបៀបពិចារណានៅក្នុងការសរសេរប្រវត្តិសាស្ត្រការរៀនប្រវត្តិសាស្ត្រ
នៅសប្តាហ៍ទី1និងសប្តាហ៍ទី2ក្នុងខែកក្កដានេះព្រះមហាក្សត្រខ្មែរនឹងយាងទៅខេត្តកំពង់ស្ពឺនិងខេត្តកណ្ដាលក្នុងព្រះរាជកម្មវិធីពីរផ្សេងដាច់ពីគ្នាថ្ងៃទី4ខែកក្កដាព្រះអង្គនឹងចាក់ទៅចែកព្រះអរិយអំណោយនៅស្រុកឧដុង្គខេត្តកំពង់ស្ពឺចំណែកនៅថ្ងៃទី9កក្កដាដែលជាទិវាដាំឈើព្រះអង្គនឹងយាងទៅដាំឈើនៅក្នុងស្រុកអង្គស្នួលខេត្តកណ្ដាលក្រុមហ៊ុនអាកាសចររបស់អារ៉ាប់Emirates Airlines នឹងចាប់ផ្ដើមហោះហើរមកប្រទេសកម្ពុជាជាលើកទី1នៅថ្ងៃទី1ខែកក្កដានេះដើម្បីផ្ដើមដំណើរការជើងហោះហើរត្រង់ពីទីក្រុងឌូបៃមកទីក្រុងភ្នំពេញការហោះហើរត្រង់មកកាន់ទីក្រុងភ្នំពេញនឹងធ្វើឡើងប្រចាំថ្ងៃចាប់ពីថ្ងៃទី1ខែកក្កដានេះតទៅជើងហោះហើររបស់ Emirates នឹងមកដល់ទីក្រុងយ៉ងគោនប្រទេសភូមាមុននឹងមកដល់ប្រទេសកម្ពុជានេះបើតាមការចុះផ្សាយរបស់គេហទំព័រក្រុមហ៊ុន Emirates គួរជំរាបជូនថាកម្ពុជាបានទទួលអ្នកទេសចរអន្តរជាតិប្រមាណជា4លាន7សែននាក់នៅក្នុងឆ្នាំ2015ហើយនៅឆ្នាំ2020ខាងមុខនេះភ្ញៀវទេសចរអន្តរជាតិមកកាន់ប្រទេសកម្ពុជាត្រូវបានប៉ាន់ប្រមាណថានឹងមានចំនួនប្រមាណជា8លាននាក់ចំណូលបានពីការលក់បានចូលទស្សនាតំបន់អង្គរទទួលបានជាង52លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងរយៈពេល6ខែឆ្នាំ2017នេះខណៈដែលមូលនិធិផ្ដល់ជូនមន្ទីរពេទ្យគន្ធបុប្ផាមានចំនួនជាង2លានដុល្លារអាមេរិកនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់គ្រឹះស្ថានអង្គរសូមជម្រាបជូនថាភ្ញៀវទេសចរអន្តរជាតិដែលបានទិញបានចូលទស្សនារមណីយដ្ឋានអង្គរនៅរយៈពេល6ខែដើមឆ្នាំ2017មានចំនួនជាង1លាន2សែននាក់កើនឡើងចំនួន 13% បើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016រយៈពេលពេញ1ខែមិថុនាគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសកើតឡើងចំនួន272លើកបណ្ដាលឲ្យមនុស្សស្លាប់132នាក់និងរបួសធ្ងន់ស្រាលជាង400នាក់នេះបើយោងតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិខេត្តដែលមានគ្រោះថ្នាក់ចរាចរណ៍ច្រើនជាងគេគឺខេត្តបាត់ដំបងកណ្ដាលនិងរាជធានីភ្នំពេញអភិបាលរាជធានីភ្នំពេញថ្មីលោកខួងស្រេងថ្លែងប្រាប់ប្រជាពលរដ្ឋដែលរស់នៅតាមដងប្រឡាយស្ទឹងមានជ័យដែលត្រូវអភិវឌ្ឍនោះថាទោះបីធ្វើប្រឡាយថ្មីយ៉ាងណាក៏ដោយពលរដ្ឋដែលនៅតំបន់នោះមិនត្រូវផ្លាស់ប្ដូរទីលំនៅទេពលគឺរដ្ឋបាលរាជធានីភ្នំពេញផ្ដល់ដីថ្មីកន្លែងចាស់តែម្ដងការថ្លែងបែបនេះក្នុងឱកាសដឹកនាំមន្ត្រីជំនាញនិងអាជ្ញាធរដែនដីចុះពិនិត្យមើលសកម្មភាពកាយប្រឡាយស្ទឹងមានជ័យដើម្បីរំដោះទឹកចេញពីតំបន់លិចលង់ដោយចំនួនទឹកភ្លៀងអភិបាលរាជធានីភ្នំពេញថ្មីរូបនេះបានស្នើឲ្យប្រជាពលរដ្ឋយោគយល់ខណៈដែលការស្ដារប្រឡាយស្ទឹងមានជ័យជាបណ្ដោះអាសន្ននេះត្រូវបានវិតម្លៃថានឹងប៉ះពាល់ផ្ទះប្រជាពលរដ្ឋដែលសង់លើប្រឡាយនេះប្រមាណជា2ម៉ែត្រលោកហងជុនអរុនរដ្ឋមន្ត្រីក្រសួងអប់រំត្រូវបានព្រះមហាក្សត្រខ្មែរតែងតាំងជាសមាជិកពេញសិទ្ធិនៃរាជបណ្ឌិតសភាកម្ពុជាមានគោរមងារជាបណ្ឌិតសភាចារនេះបើយោងតាមព្រះរាជក្រឹត្យចុះថ្ងៃទី29មិថុនារដ្ឋាភិបាលជប៉ុនបានផ្ដល់ជំនួយឥតសំណងជាង$28,000សហរដ្ឋអាមេរិកដើម្បីជួយលើកកម្ពស់ការអប់រំបញ្ចូលគ្នាសម្រាប់កុមារពិការនៅសាលាបឋមសិក្សាចំនួន4ក្នុងស្រុកសេចកណ្ដាលខេត្តកណ្ដាលសូមបញ្ជាក់ថារហូតមកទល់ពេលនេះរដ្ឋាភិបាលជប៉ុនបានផ្ដល់ថវិកាជាង$28 លានសហរដ្ឋអាមេរិកដល់គម្រោងចំនួនជាង100ដែលផ្ដោតសំខាន់ទៅលើវិស័យអប់រំនៅកម្រិតមូលដ្ឋានវិស័យសុខាភិបាលកសិកម្មនិងសកម្មភាពបោះសម្អាតមីននៅកម្ពុជាតំណាងធនាគារអភិវឌ្ឍន៍អាស៊ីបានប្រកាសថានឹងផ្ដល់ជំនួយនឹងជួយកម្ពុជានៅគម្រោងសាកល្បងចំនួន2ទាក់ទងនឹងការអភិវឌ្ឍសមត្ថភាពនិងការបណ្ដុះបណ្ដាលវិជ្ជាជីវៈគម្រោងទី1មានគោលបំណងកាត់បន្ថយគម្លាតពីការរៀនចាប់ទៅដល់រកការបានការងារធ្វើនៅលើទីផ្សារតាមរយៈការគាំទ្រលើការបណ្ដុះបណ្ដាលដើម្បីឲ្យយុវជនទទួលបាននូវជំនាញជាក់ស្ដែងនិងបទពិសោធន៍គ្រប់គ្រាន់ក្នុងការស្វែងរកការងារធ្វើចំណែកគម្រោងទី2គឺបង្កើតលទ្ធភាពដល់នយោជកក្នុងការរៀបចំស្នើសុំថវិកាបដិភាគដើម្បីយកមកបណ្ដុះបណ្ដាលដល់នយោជករបស់ខ្លួនយើងងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញលោកស៊ីជីនពីងត្រូវបានលោកដូណាល់ត្រាំអញ្ជើញទៅសហរដ្ឋអាមេរិកកាលពីខែមេសាកន្លងទៅក្នុងឱកាសនោះគេសង្កេតឃើញថ្នាក់ដឹកនាំមហាអំណាចទាំងពីរបានសម្ដែងការត្រូវរកគ្នាជាច្រើននិងបានសន្យាសហការជាមួយគ្នាលើគ្រប់វិស័យទាំងនយោបាយការបរទេសនិងសេដ្ឋកិច្ចក៏ប៉ុន្តែពេលនេះភាពផ្អែមល្ហែមនេះហាក់កំពុងតែសាបរលាបក្រោយពេលរដ្ឋាភិបាលអាមេរិកបានសម្ដែងលក់អាវុធទៅឲ្យតៃវ៉ាន់ហើយថែមទាំងដាក់ពិន័យធនាគារចិនមួយទៀតផងសូមស្ដាប់មមពិសីរដ្ឋាភិបាលចិនបានចាស់កំហឹងដាក់សហរដ្ឋអាមេរិកតាមរយៈសម្ដីរបស់លោកលូកាងអ្នកនាំពាក្យក្រសួងការបរទេសចិនអ្នកនាំពាក្យតំណាងរដ្ឋាភិបាលចិនរូបនេះបានសម្ដែងការមិនសុខចិត្តចំពោះការដែលក្រសួងហិរញ្ញវត្ថុអាមេរិកបានសម្រេចចិត្តបិទច្រកមិនឲ្យធនាគារចិនមួយឈ្មោះធនាគារដាងដុងរកស៊ីនៅលើទីផ្សារហិរញ្ញវត្ថុអន្តរជាតិ
មិនត្រឹមតែប៉ុណ្ណោះរដ្ឋាភិបាលចិនបានធ្វើការថ្កោលទោសជាឱឡារិកប្រឆាំងនឹងការដែលសហរដ្ឋអាមេរិកបានចុះកិច្ចសន្យាលក់អាវុធទៅឲ្យកោះតៃវ៉ាន់ក្នុងតម្លៃប្រមាណជា$1,300 លានលោកលូកាងបាននិយាយថារដ្ឋាភិបាលចិនសង្ឃឹមថារដ្ឋាភិបាលអាមេរិកនឹងកែតម្រូវកំហុសឆ្គងទាំងនេះជាបន្ទាន់ពុំនោះទេគឺវានឹងប៉ះពាល់ដល់ទំនាក់ទំនងល្អរវាងប្រទេសទាំងពីរអ្នកនាំពាក្យដដែលនេះក៏បានឆ្លៀតរិះគន់សម្ដីរបស់ក្រសួងការបរទេសអាមេរិកដែលបាននិយាយថាព្រួយបារម្ភពីការចុះថយនៅការគោរពសិទ្ធិសេរីភាពនៅក្នុងដែនដីហុងកុងសូមបញ្ជាក់ថារដ្ឋាភិបាលអាមេរិកបានដាក់ពិន័យលើធនាគារដាងដុងបន្ទាប់ពីបានស្រាវជ្រាវឃើញថាធនាគារនេះបានលួចខុបខិតរកស៊ីលាងលុយក្រខ្វក់ជាមួយនឹងរបបកូរ៉េខាងជើងការផ្ទេរប្រាក់បានមកពីការជួញដូរអាវុធខុសច្បាប់របស់កូរ៉េខាងជើងក៏បានឆ្លងកាត់តាមធនាគារចិនមួយនេះដែរក្រៅពីនេះរដ្ឋាភិបាលអាមេរិកក៏បានដាក់ជនជាតិចិន2នាក់នៅក្នុងបញ្ជីខ្មៅព្រោះមានជាប់ពាក់ព័ន្ធរកស៊ីជាមួយកូរ៉េខាងជើងលោក Steven Mnuchin រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកបានលើកឡើងថាទណ្ឌកម្មទាំងនេះមិនមែនរដ្ឋាភិបាលអាមេរិកដាក់សម្ដៅទៅលើរដ្ឋាភិបាលចិនទេអាមេរិកបានដាក់ទណ្ឌកម្មដើម្បីបិទផ្លូវនរណាដែលរកស៊ីស៊ុំគ្រលុំជាមួយរបបផ្ដាច់ការកូរ៉េខាងជើងព្រោះក្រុមហ៊ុនឬមនុស្សទាំងនោះបានចូលរួមជួយកូរ៉េខាងជើងឲ្យអភិវឌ្ឍកម្មវិធីផលិតអាវុធនុយក្លេអ៊ែរនិងមីស៊ីលបាឡីស្ទិកលោកឡាំវីលីសាស្ត្រាចារ្យនៅសាកលវិទ្យាល័យហុងកុងបាននិយាយថារាត្រីទឹកឃ្មុំភាពផ្អែមល្ហែមរវាងរដ្ឋាភិបាលកុម្មុយនីសចិននិងរដ្ឋាភិបាលលោកដូណាល់ត្រាំបានមានធរមានតែមួយរយៈពេលខ្លីប៉ុណ្ណោះអ្វីកំពុងផ្លាស់ប្ដូរទាំងស្រុងនាពេលនេះលោកដូណាល់ត្រាំបានយកសំណុំរឿងតៃវ៉ាន់មកជាមធ្យោបាយដើម្បីដាក់គំនាបលើចិនក្នុងសំណុំរឿងកូរ៉េខាងជើងមិនដល់3ខែក្រោយមកផងក្រោយពេលដែលលោកដូណាល់ត្រាំបានទទួលលោកស៊ីជីនពីនយ៉ាងល្អល្អឿននៅវិមានដ៏ស្កឹមស្កៃនៅក្នុងរដ្ឋ Florida លោកដូណាល់ត្រាំទើបតែបានសរសេរសារបន្ទោសចិនដោយត្រង់ៗថាផែនការធ្វើការជាមួយចិននៅរឿងកូរ៉េខាងជើងគឺគ្មានបានប្រយោជន៍ទេប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានទទួលស្វាគមន៍សមាភិកីកូរ៉េខាងត្បូងលោកមុនជេអ៊ីននាឱកាសដែលលោកបំពេញដំណើរទស្សនកិច្ចជាទីដែលអ្នកទាំងពីរបានជួបពិភាក្សាមួយទល់នឹងមួយជាលើកដំបូងលើប្រធានបទជាច្រើនពិសេសទាក់ទងនឹងសំណុំរឿងនុយក្លេអ៊ែរកូរ៉េខាងជើងនិងពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរគួរបញ្ជាក់ថាលោកដូណាល់ត្រាំធ្លាប់បានរិះគន់យ៉ាងខ្លាំងលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកាលពីឆ្នាំ2012ជាមួយកូរ៉េខាងត្បូងដោយលោកបានហៅថាជាកិច្ចព្រមព្រៀងដ៏អាក្រក់និងមិនអាចទទួលយកបានក៏ប៉ុន្តែកាលពីថ្ងៃអង្គារកន្លងទៅក្រុមមន្ត្រីពាណិជ្ជកម្មអាមេរិកបានជំរុញកុំឲ្យលោកត្រាំបោះបង់កិច្ចព្រមព្រៀងនេះចោលព្រោះវាបានជួយសម្រួលដល់លក្ខខណ្ឌនាំចេញរបស់សហរដ្ឋអាមេរិកទៅកាន់កូរ៉េខាងត្បូងប្រជាជនសេរីជិតកន្លះលាននាក់បានវិលត្រឡប់មកកាន់លំនៅឋានរបស់ពួកគេវិញគិតចាប់តាំងពីដើមឆ្នាំ2017ក្នុងនោះមាន400,000នាក់បានផ្លាស់ប្ដូរទីលំនៅនៅក្នុងប្រទេសនិងជាង30,000នាក់ផ្សេងទៀតបានវិលត្រឡប់មកពីបណ្ដាប្រទេសជិតខាងនេះបើតាមការបញ្ជាក់ពីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិភ្នាក់ងារខាងលើបន្ថែមថាជនសេរីភាគច្រើនបានវិលត្រឡប់មកពីទីក្រុងអាឡឹបហាម៉ាហូមនិងទីក្រុងដាម៉ាកូសខណៈដែលសន្តិសុខត្រូវបានពង្រឹងនៅក្នុងផ្នែកមួយចំនួននៃប្រទេសនេះលោកស្រី Simone Veil អិសរាជជននយោបាយដ៏ឆ្នើមមួយរូបរបស់ប្រទេសបារាំងនិងក៏ជាអតីតរដ្ឋមន្ត្រីដែលដឹកនាំការតស៊ូដ៏ស្វិតស្វាញក្នុងការផ្ដួចផ្ដើមគំនិតបង្កើតច្បាប់មួយដែលអនុញ្ញាតឲ្យស្ត្រីមានសិទ្ធិរំលោភកូនបានទទួលមរណភាពកាលពីព្រឹកថ្ងៃសុក្រទី30មិថុនាយើងស្ដាប់ដូចបែបណាដែរយោងតាមលោក Jean Veil ដែលជាមេធាវីនិងជាកូនរបស់លោកស្រី Veilលោកស្រីវេលបានទទួលមរណភាពនៅក្នុងផ្ទះរបស់គាត់នៅព្រឹកថ្ងៃសុក្រហើយគាត់មានអាយុ90ឆ្នាំនៅថ្ងៃទី13កក្កដាខាងមុខសម្រាប់ប្រជាជនបារាំងលោកស្រី Simone Veil គឺជានិមិត្តរូបនៃការចងចាំនៃអំពើប្រល័យពូជសាសន៍យ៉ាងសាហាវយង់ឃ្នងធ្វើទៅលើប្រជាជនយួនជិត6លាននាក់នៅអឺរ៉ុបពីសំណាក់របបណាស៊ីអាល្លឺម៉ង់នៅជំនាន់សង្គ្រាមលោកលើកទី2កាលនៅថ្ងៃទី13កក្កដាឆ្នាំ1927នៅទីក្រុងនីសភាគខាងត្បូងប្រទេសបារាំងក្នុងរង្វង់គ្រួសារយួននិងជាកូនស្រីរបស់ស្ថាបត្យករ Simone Jacob ក្នុងពេលយុវវ័យលោកស្រី Veil ត្រូវបានរបបណាស៊ីអាល្លឺម៉ង់ដឹកបញ្ជូនទៅកាន់ជំរំមរណៈនៅ Auschwitz ក្នុងឆ្នាំ1944ជាមួយក្រុមគ្រួសារបន្ទាប់ពីចប់សង្គ្រាមលោកស្រី Veil បានធ្វើការសិក្សានៅសាលាវិទ្យាសាស្ត្រនយោបាយ Sciences Po និងបានជួបអនាគតស្វាមីគឺលោក Antoine Veil គូស្វាមីភរិយានេះបានរៀបការនៅឆ្នាំ1946និងមានកូនចំនួន3នាក់ស្វាមីរបស់គាត់បានចូលមរណភាពនៅខែមេសាឆ្នាំ2013
លោក Srevel បានចាប់ដើមមុខអាជីពនៅក្នុងរង្វង់ប្រព័ន្ធតុលាការនៅឆ្នាំ1956ក្នុងនាមជារដ្ឋអាជ្ញារងនៃទីស្នាក់ការកណ្ដាលនៃក្រសួងយុតិធម៌បារាំងជាស្ត្រីលើកដំបូងគេបង្អស់ម្នាក់ដែលបានក្លាយជាអគ្គលេខាធិការរបស់ឧត្តមក្រុមប្រឹក្សាជាន់ខ្ពស់នៃអង្គចៅក្រមពីឆ្នាំ1970ទៅឆ្នាំ1974ល្បីឈ្មោះខ្លាំងដោយសារអត្តចរិតដ៏ម៉ឺងម៉ាត់របស់គាត់លោក Srevel ក៏ជាអិសរាជជនយោបាយភេទស្រីមួយរូបដែលជាទីស្រឡាញ់ពេញចិត្តយ៉ាងខ្លាំងរបស់ប្រជាជនបារាំងចូលប្រឡូកក្នុងឆានយោបាយក្នុងឆ្នាំ1974ក្នុងនាមជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនៅក្នុងរង្វង់រដ្ឋាភិបាលរបស់លោក Jacques Chirac និងនៅក្នុងឆ្នាំ1993ដល់ឆ្នាំ1995លោក Srevel មានមុខតំណែងជាទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកិច្ចការសង្គមសុខាភិបាលនិងទីក្រុងនៅក្នុងចំនួនរដ្ឋាភិបាលលោក Balladurក្នុងនាមជារដ្ឋមន្ត្រីក្រសួងសុខាភិបាលនេះហើយលោក Srevel គឺជាអ្នកព្រួយផ្ដើមគំនិតបង្កើតច្បាប់មួយដែលអនុញ្ញាតឲ្យស្ត្រីមានសិទ្ធិរំលោភកូនដោយរដ្ឋជាអ្នកចេញថ្លៃរំលោភកូនទាំងស្រុងលោក Srevel បានធ្លាក់ខ្លួនចុះទន់ខ្សោយចាប់តាំងពីជាច្រើនឆ្នាំកន្លងមកហើយកាលពីរដូវក្តៅឆ្នាំមុនគាត់បានចូលទៅសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យមួយរយៈពេលខ្លីដោយសារជំងឺផ្លូវដង្ហើមយើងបញ្ចប់ព័ត៌មានអន្តរជាតិនៅប្រទេសឥណ្ឌូនេស៊ីប៉ូលីសឥណ្ឌូនេស៊ីបានបាញ់សម្លាប់ជនសកម្មប្រយុទ្ធម្នាក់បន្ទាប់ពីធ្វើសកម្មភាពចាក់ប៉ូលីស2នាក់នៅក្នុងវិហារអ៊ីស្លាមក្បែរទីស្នាក់ការប៉ូលីសជាតិនៅទីក្រុងហ្សាកាតាបើតាមអ្នកនាំពាក្យប៉ូលីសជាតិមុនការវាយប្រហារសកម្មប្រយុទ្ធរូបនេះបានអង្គុយអធិដ្ឋានជាមួយប៉ូលីសនិងអ្នកគោរពបូជាជាច្រើនស្រាប់តែភ្លាមនោះក៏បានចាក់ប៉ូលីសនិងកាំបិតនិងបានស្រែកថាមន្ត្រីប៉ូលីសទាំងពីរនាក់នោះជាជនមិនស្មោះត្រង់វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៅនេះលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះដែលជាការរៀបចំជូនវណ្ណសកុន្ធាបន្តមកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់ញៀមសុផលដែលលើកឡើងអំពីការដោះលែងមន្ត្រីអាត់ហុកនិងមន្ត្រីគោជបជាសញ្ញានៃការធូរស្រាលនយោបាយនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនឹងបានស្ដាប់នាទីរៀនភាសាបារាំងរបស់គួយគុនធីរ៉ាបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះតើនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់អ្វីខ្លះបានកើតឡើងយើងស្ដាប់ការអធិប្បាយរបស់វណ្ណសកុន្ធាដូចតទៅកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះក្រុមការងារពិសេសសិទ្ធិលំនៅឋានបានរកឃើញថាគណៈបកកណ្ដាលអំណាចបានបាត់សិលឹកឆ្នោតគាំទ្រស្ទើរតែទាំងស្រុងនៅសង្កាត់ដែលមានចំនួនដីធ្លីក្នុងរាជធានីភ្នំពេញតាមរយៈរបាយការណ៍សង្កេតរបស់ខ្លួនក្រុមការងារនេះបានកត់សម្គាល់ថាតំណែងចាស់សង្កាត់ដែលដឹកនាំដោយគណៈបកកណ្ដាលអំណាចនៅរាជធានីភ្នំពេញមិនមែនបាត់បង់ត្រឹមតែសង្កាត់ដែលមានទំនាស់ដីធ្លីប៉ុណ្ណោះទេប៉ុន្តែម្ចាស់ឆ្នោតនៅសង្កាត់ជិតខាងដទៃទៀតក៏ទំនងជាបញ្ចេញប្រតិកម្មមិនពេញចិត្តតាមរយៈសញ្ញាឆ្នោតដូចគ្នាដែរនៅថ្ងៃច័ន្ទដែរគឺពីខេត្តត្បូងឃ្មុំលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិថាលទ្ធផលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើនេះនៅមានភាពមិនប្រក្រតីច្រើនចំពោះប្រធានបកប្រឆាំងរូបនេះបើទោះបីជានៅមានភាពមិនប្រក្រតីច្រើននៅឡើយក៏ដោយក៏បកសង្គ្រោះជាតិនៅតែបន្តការសម្លេងនិងឈានដល់ការកាន់កាប់នៅបន្ទាយមូលដ្ឋានចំណែកលោកហ៊ុនសែននៅភ្នំពេញឯនេះវិញថាឲ្យលំមទទួលយកលទ្ធផលបានហើយសូមស្ដាប់សេចក្តីរាយការណ៍ឡើងវិញរបស់ហេងឧត្តមក្រោយការប្រកាសលទ្ធផលផ្លូវការបានមួយថ្ងៃលោកកឹមសុខាពីស្រុកមេមត់បានប្រាប់ទៅអ្នកគាំទ្រក្នុងខេត្តត្បូងឃ្មុំថាការបោះឆ្នោតឃុំសង្កាត់លើកនេះនៅមានភាពមិនប្រក្រតីនៅច្រើននៅឡើយក៏ប៉ុន្តែបើទោះបីជាដូច្នេះក៏ដោយចុះក៏គណៈបកសង្គ្រោះជាតិមានសន្ទុះកើនឡើងខ្លាំងបើប្រៀបធៀបពីចំនួនមេឃុំចៅសង្កាត់និងក្រុមប្រឹក្សាឃុំសង្កាត់កាលពីអាណត្តិមុនប្រធានគណៈបកសង្គ្រោះជាតិបានរំលឹកបញ្ជាក់ពីអាណត្តិមុនថាឆ្នាំ2012បើបូកទាំងគណៈបកសំរងស៊ីនិងបកសិទ្ធិមនុស្សគឺគណៈបកសង្គ្រោះជាតិមានមេឃុំចៅសង្កាត់ត្រឹមតែ40ប៉ុណ្ណោះតែពេលនេះមានរហូតទៅដល់489នាក់ចំណែកក្រុមប្រឹក្សាឃុំសង្កាត់ពីមុនមានត្រឹមតែជាង 2000 នាក់ប៉ុណ្ណោះតែពេលនេះគឺបានកើនឡើងទៅដល់ជាង 5000 នាក់ឯណោះ
សម្រាប់លោកកឹមសុខាចំនួនអ្នកគាំទ្រគណៈបកប្រឆាំងនៅមូលដ្ឋានបានកើនឡើងទៅដល់ជិតកន្លះនគរហើយគឺបានក្តោបក្តាប់កាន់កាប់បន្ទាយនៅមូលដ្ឋានជិតពាក់កណ្ដាលប្រទេសទៅហើយដែរនេះគឺមុខជាអាចនឹងឈានទៅដល់ការកាន់កាប់បន្ទាយថ្នាក់ជាតិនៅឆ្នាំក្រោយជាពុំខាននេះបើតាមលោកកឹមសុខាចំណាយប្រធានគណៈបកកាន់អំណាចពីភ្នំពេញនៅក្នុងឱកាសចែកសញ្ញាបត្រដល់និស្សិតភូមិន្ទរដ្ឋបាលលោកហ៊ុនសែនបានប្រាប់ឲ្យគ្រប់ភាគីទាំងអស់ទទួលយកលទ្ធផលទៅកុំឡាំប៉ាពលគឺលទ្ធផលដែលប្រកាសជាផ្លូវការរបស់កោជបគឺគណៈបកប្រជាជនកម្ពុជាឈ្នះចំនួនសមាជិកក្រុមប្រឹក្សាឃុំសង្កាត់បានចំនួនច្រើនជាងហើយចំនួននេះបើតាមលោកនាយករដ្ឋមន្ត្រីគឺល្មមអាចទទួលយកបានហើយបើទោះបីជាយ៉ាងនេះក្តីប្រមុខរដ្ឋាភិបាលបានប្រតិកម្មឆ្លើយតបទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលឃ្លាំមើលការបោះឆ្នោតដែលធ្លាប់បានលើកឡើងថាការបោះឆ្នោតលើកនេះនៅមានភាពមិនប្រក្រតីច្រើននិងមិនទាន់សេរីយុត្តិធម៌ពេញលេញនៅឡើយដោយលោកហ៊ុនសែនបានចោទសួរទៅវិញថាទាល់តែស្លាប់ឬទើបពួកគេទាំងនោះទទួលស្គាល់ថាការបោះឆ្នោតសេរីត្រឹមត្រូវនិងយុត្តិធម៌ឬក៏យ៉ាងណាពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតនេះដែរគណៈបកសង្គ្រោះជាតិនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនថ្ងៃទី26មិថុនាបានលើកឡើងថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4កន្លងទៅនេះមិនទាន់បានបំពេញតាមលក្ខខណ្ឌពេញលេញនៃការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅឡើយបើទោះបីជាមានការរៀបចំបញ្ជីឈ្មោះអ្នកបោះឆ្នោតការចុះឈ្មោះបោះឆ្នោតការចុះបញ្ជីបេក្ខជនគណៈបកនយោបាយមានលក្ខណៈល្អប្រសើរនិងជាវិជ្ជមានជាងមុនតែហេតុការណ៍សំខាន់មួយចំនួនទៀតដែលបានធ្វើប៉ះពាល់ដល់ការបោះឆ្នោតនោះរួមមានដូចជាបរិយាកាសនយោបាយមុនការបោះឆ្នោតបរិយាកាសពេលឃោសនាបោះឆ្នោតថ្ងៃបោះឆ្នោតការរាប់សន្លឹកឆ្នោតនិងការដោះស្រាយបណ្ដឹងជាដើម RFIងាកចេញពីការបោះឆ្នោតយើងមកនិយាយអំពីបញ្ហាទឹកដីកម្ពុជាក្រោមវិញម្ដងនៅព្រឹកថ្ងៃទី26មិថុនាអាជ្ញាធរក្រុងភ្នំពេញរាប់សំណាក់បានប្រមូលផ្ដុំគ្នានៅបរិវេណមុខវត្តចាស់ជ្រោយចង្វាដើម្បីរារាំងមិនឲ្យសហគមន៍ខ្មែរកម្ពុជាក្រោមដង្ហែញ៉ាត់ទៅដាក់នៅរដ្ឋសភាក្នុងគោលបំណងស្នើឲ្យបញ្ចូលថ្ងៃទី4មិថុនាដែលជាថ្ងៃបាត់បង់ទឹកដីកម្ពុជាក្រោមជាទិវាបុណ្យជាតិអ្វីបើមិនឲ្យហែកក្បួនតែអាជ្ញាធរក៏បានអនុញ្ញាតឲ្យតំណាងសហគមន៍ខ្មែរកម្ពុជាក្រោមទៅដាក់ញត្តិដោយជោគជ័យនៅរដ្ឋសភាផងដែរដោយឡែកការពិធីអង្គារលោកប៊ិនឈិនរដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីកម្ពុជាជាមួយនឹងតំណាងទូតនានានិងចៅក្រមព្រះរាជអាជ្ញានៃសាលាក្តីខ្មែរក្រហមផងបានបើកសម្ពោធមជ្ឈមណ្ឌលតម្កល់ឯកសារច្បាប់ពាក់ព័ន្ធនឹងអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាហៅកាត់ថាសាលាក្តីខ្មែរក្រហមមជ្ឈមណ្ឌលនេះត្រូវបានសាងសង់ឡើងដោយចំណាយទឹកប្រាក់ជាង$2 លានក្នុងគោលបំណងសំខាន់រក្សាទុកនៅឯកសារផ្លូវច្បាប់ក៏ដូចជាសារដីកានានាទាក់ទងទៅនឹងការកាត់ទោសលើបណ្ដាមេដឹកនាំខ្មែរក្រហម RFIនៅក្នុងពិធីខួបលើកទី66ថ្ងៃបង្កើតគណបកប្រជាជនកម្ពុជានាមជ្ឈមណ្ឌលកោះពេជ្រនៅព្រឹកថ្ងៃពុធលោកហ៊ុនសែនបានបញ្ជាឲ្យក្រសួងមហាផ្ទៃចាត់វិធានការតាមផ្លូវច្បាប់ជាបន្តចំពោះបន្ទប់ស្ថានភាពឃ្លាំមើលការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីសង្ស័យថាបន្ទប់ស្ថានភាពគ្មានភាពស្របច្បាប់និងអាចជាមូលដ្ឋាននៃគោលការណ៍បដិវត្តពណ៌ផ្ទុយទៅវិញសមាជិកបន្ទប់ស្ថានភាពនិងអ្នកវិភាគគិតថាការបញ្ជាឲ្យធ្វើចំណាត់ការនេះគឺជាការយល់ច្រឡំសូមស្ដាប់ហេញឧត្តមជាថ្មីក្នុងវេទិកាខួបកំណើតគណៈបកលើកទី66ឆ្នាំពីភ្នំពេញលោកហ៊ុនសែនយល់ឃើញថាបន្ទប់ស្ថានភាពឃ្លាំមើលការបោះឆ្នោតគឺជាដៃជើងរបស់គណៈបកប្រឆាំងដែលក្រុមទាំងពីរនេះបានចេញសេចក្តីថ្លែងការណ៍នៅក្នុងន័យស្រដៀងគ្នាដោយចាត់ទុកថាដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កន្លងទៅគ្មានសេរីភាពពេញលេញនិងមិនយុត្តិធម៌នោះឡើយសម្ដេចដូច្នេះចំពោះប្រមុខរដ្ឋាភិបាលបន្ទប់ស្ថានភាពគឺជាអ្នកខោកក្បាលទៅលើគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតភ្លាមៗនៅក្នុងសម្ដីមើងម៉ាត់លោកនាយករដ្ឋមន្ត្រីបញ្ជាឲ្យក្រសួងមហាផ្ទៃចាត់ការជាប្រញាប់ចំពោះក្រុមការងារបន្ទប់ស្ថានភាពព្រោះថាបើតាមការយល់ឃើញរបស់លោកហ៊ុនសែនក្រុមនេះទំនងជាមូលដ្ឋាននៃគោលការណ៍បដិវត្តពណ៌ហើយធ្វើអ្វីៗក្រោមលេសពិនិត្យមើលការបោះឆ្នោតផ្ទុយពីនេះសមាជិកបន្ទប់ស្ថានភាពបានប្រាប់អ្នកកាសែតនៅក្នុងស្រុកថាការលើកឡើងរបស់លោកហ៊ុនសែនគឺជាការយល់ច្រឡំលោកសំគុណជាមីនិយាយទៀតថាបន្ទប់ស្ថានភាពគឺជាបដិមអង្គការសមាគមដែលស្របច្បាប់បង្កើតឡើងស
សម្រាប់ដើម្បីឃ្លាំមើលដំណើរការបោះឆ្នោតរយៈពេលខ្លីតែប៉ុណ្ណោះលើពីនេះបន្ទប់ស្ថានភាពមិនមែនជាមូលដ្ឋានគាំទ្រឲ្យមានបដិវត្តពណ៌ដោយលោកហ៊ុនសែនយល់ឃើញនោះឡើយស្របគ្នានេះដែរសមាជិកមួយរូបទៀតគឺលោកមឿនដុល្លារគិតថាបញ្ជាឲ្យចាត់ការរបស់ប្រមុខរដ្ឋាភិបាលដោយសារតែក្រុមបន្ទប់ស្ថានភាពនេះមានប្រឡាក់ប្រឡូកជាមួយបដិវត្តពណ៌វាគឺជាការជ្រុលពេកហើយទោះបីជាយ៉ាងណាក៏ដោយចុះនាយកប្រតិបត្តិអង្គការសង្ត្រាល់រូបនេះគឺនៅតែឲ្យតម្លៃទៅលើការខំប្រឹងប្រែងរបស់កោជបក៏ប៉ុន្តែលោកថាមតិយោបល់ទាំងឡាយរបស់បន្ទប់ស្ថានភាពគឺដើម្បីឲ្យការបោះឆ្នោតនៅថ្ងៃខាងមុខមានភាពល្អប្រសើរតែប៉ុណ្ណោះចំពោះលោកមឿនដុល្លារដដែលការសង្កេតការណ៍របស់បន្ទប់ស្ថានភាពកន្លងមកគឺសមស្របទៅតាមការលើកទឹកចិត្តរបស់កោជបដែលជំរុញឲ្យមានការចូលរួមតាមដាននិងសង្កេតការបោះឆ្នោតហើយសេចក្តីថ្លែងការណ៍របស់បន្ទប់ស្ថានភាពនោះគឺជាលទ្ធផលនៃការសង្កេតដែលចង់ឲ្យកោជបកែលម្អថែមទៀតចំណែកលោកសូចន្ទថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានប្រាប់បញ្ជូបារាំង RFI ថាសកម្មភាពរបស់បន្ទប់ស្ថានភាពនៅពេលកន្លងមកគឺជាកញ្ចក់ឆ្លុះបញ្ចាំងហើយជាការចូលរួមចំណែកធ្វើឲ្យដំណើរការបោះឆ្នោតកាន់តែប្រសើរចំពោះនយោបាយវិទូរូបនេះរដ្ឋាភិបាលគួរតែលើកទឹកចិត្តឲ្យក្រុមអង្គការសង្គមស៊ីវិលផ្ដល់មតិយោបល់កែលម្អដូចនេះប៉ុន្តែមិនគួរចេញបញ្ជាឲ្យចាត់ការផ្លូវច្បាប់ចំពោះពួកគេទាំងនោះឡើយនៅប្រមាណម៉ោងក្រោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យក្រសួងមហាផ្ទៃចាត់វិធានការបន្ទប់ស្ថានភាពបានចេញសេចក្តីប្រកាសព័ត៌មានដោយបញ្យល់ថាបន្ទប់ស្ថានភាពគឺជាវេទិកាអព្យាក្រឹតឥតលំអៀងដែលរៀបចំនិងចាត់ចែងដោយ Confrel និង Netflix ដោយមានការចូលរួមសមាជិកពីអង្គការសមាគមចំនួន40ទៀតគោលបំណងគឺសម្របសម្រួលនិងសហការរួមគ្នាដើម្បីដាក់ពង្រាយដល់សង្កេតការក្នុងស្រុកនៅថ្ងៃបោះឆ្នោតឃុំសង្កាត់ដោយមានការទទួលស្គាល់ពីកោជបចែករំលែកនិងធ្វើបច្ចុប្បន្នភាពព័ត៌មានទាក់ទងទៅនឹងការបោះឆ្នោតនិងវិតម្លៃផ្ទៀងផ្ទាត់លទ្ធផលនៃការបោះឆ្នោតដោយផ្អែកលើមូលដ្ឋានច្បាប់ជាតិនិងអន្តរជាតិនៅក្នុងអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តែប៉ុណ្ណោះជុំវិញរឿងនេះដែរលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិបានចេញមុខការពារបន្ទប់ស្ថានភាពនៅលើទំព័រ Twitter លោកសំរងស៊ីបានសរសេរថានេះគឺជាការប៉ុនប៉ងយ៉ាងច្បាស់ក្រឡែតក្នុងការគម្រាមកំហែងទៅលើក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារនៅក្នុងបបហេតុដ៏ត្រឹមត្រូវ RFIលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធដែរបានស្នើសុំឲ្យសមាជិកសភាគណៈបកប្រជាជនកម្ពុជាពិចារណាដាក់សំណើធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដើម្បីធ្វើយ៉ាងណាកុំឲ្យតនដិតមានជាប់ពាក់ព័ន្ធជាមួយនឹងគណៈបកនយោបាយទំនងជាសម្ដៅដល់លោកសំរងស៊ីអតីតប្រធានបកប្រឆាំងលោកហ៊ុនសែនបានសង្កត់ធ្ងន់ថាការស្នើធ្វើវិសោធនកម្មច្បាប់នេះគឺមិនមែនលោកខ្លាចទេប៉ុន្តែមិនចង់ឲ្យតនដិតមកពាក់ព័ន្ធជាមួយនឹងសមិទ្ធផលរបស់ប្រទេសជាតិសូមស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនឡើងវិញខ្ញុំក៏សូមយកឱកាសនេះដើម្បីបញ្ជាក់បើវាមិនច្បាស់យើងត្រូវតែធ្វើឲ្យច្បាស់តើអ្នកទោសមានសិទ្ធិនឹងផ្សារភ្ជាប់ខ្លួនជាមួយនឹងបកនយោបាយឬទេប្រសិនបើវាមិនគ្រប់គ្រាន់យើងត្រូវធ្វើវិសោធនកម្មច្បាប់បន្ថែមទៀតអំពីបកនយោបាយដែលមិនតម្រូវមុននេះមិនតម្រូវឲ្យអ្នកទោសទទួលតួនាទីជាមួយនឹងឋានៈណាមួយនៅក្នុងគណៈនាយកឬប្រធានបកនោះទេប៉ុន្តែឥឡូវនេះការចេញមុខរបស់មនុស្សដែលគ្មានការអៀនខ្មាស់តើចំណោទខាងផ្លូវច្បាប់វាយ៉ាងម៉េចអ្នកទោសវាតែបាត់បង់សិទ្ធិបោះឆ្នោតហេតុអ្វីអ្នកទោសបែរคล้ายទៅជាអ្នកដែលបង្កសង្គ្រាមឥតចេះឈប់ខ្ញុំស្នើសមាជិកានៃសមាជិកសភារបស់គណៈបកប្រជាជនពិនិត្យមើលអាចស្នើសុំធ្វើវិសោធនកម្មនៃច្បាប់ស្តីពីគណៈបកនយោបាយកុំឲ្យពួកដែលគេហៅអ្នកទោសធ្វើសកម្មភាពតាមរបៀបនេះព្រោះរឿងនេះគឺជារឿងផ្លូវច្បាប់มันអាចលេងសើចបានទេនៅក្នុងដំណើរការប្រជាធិបតេយ្យយើងមិនបានខ្លាចអ្នកទេក៏ប៉ុន្តែយើងមិនចង់ឲ្យអ្នកមកច្បុកច្បល់ជាមួយនឹងអ្វីដែលជាសមិទ្ធផលរបស់ប្រទេសជាតិជាការឆ្លើយតបនឹងការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែននេះលោកអេងឆៃអៀងដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាមនុស្សចំណិតរបស់លោកសំរងស៊ីផងនោះបានចាត់ទុកគម្រោងស្នើសុំធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនេះថាជារឿងចម្លែកនិងជារឿងដែលគួរឲ្យគេចង់សើចលោកអេងឆៃអៀងអានេះវាការដូចចម្លែកព្រោះធម្មតាមានទោសក្តីអ្នកទោសក្តីគឺជាមនុស្សហើយមនុស្សលោកមានសេរីភាពមានសិទ្ធិនិយាយហើយមានសិទ្ធិសម្ដែងក្នុងការបញ្ចេញមតិបញ្ចេញយោបល់ព្រោះដោយគណៈ
យើងទៅប្រកាសច្បាប់ដើម្បីពីមកមនុស្សហ្នឹងអានឹងវាការទៅធ្វើជាសើចទេឧទាហរណ៍ថាបុគ្គលម្នាក់លោកមានទោសគឺលោកមានសិទ្ធិសម្ដែងដែរពីឆន្ទៈរបស់ខ្លួនថាលោកគ្រប់គ្រងបកណាលោកពីរាយឲ្យជារដ្ឋបោះឆ្នោតឲ្យបកណាសិទ្ធិសេរីភាពរបស់លោកវាអត់មានស្អីដែលទៅខុសទេប៉ុន្តែបើសិនជាអ្នកដែលមានអំណាចចង់ធ្វើច្បាប់ដើម្បីបបិទមាត់បែបហ្នឹងអានឹងវាជារឿងមួយដែលគេកាន់តែសើចទេទៅបែបវាកាន់តែចម្លែកទៅណាបាទចាអ្នកដែរអាដាមបើសិនជាមានការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញនយោបាយឡើងវិញតាក់ទងទៅនឹងចំណុចនេះវាអាចនឹងប៉ះពាល់ដល់គណៈបកសង្គ្រោះជាតិទេបាទសម្រាប់គណៈបកជាតិដែលទទួលរងការគិតកត់ការជីគ្រប់យ៉ាងនេះវាគ្រប់គ្រាន់ទៅហើយយើងវាអត់មានសិទ្ធិដែលធ្វើទៅវាឲ្យគណៈបកជាតិនឹងដើរថយក្រោយទេគឺមានតែមុខព្រោះវាទាំងអស់វាជាប្រតិលោកជាអ្នកសម្រាប់វាមិនមែនជាបុគ្គលនេះបុគ្គលនោះជាអ្នកសម្រាប់ទេគឺអាស្រ័យលើជាប្រតិហើយអនាគតនយោបាយរបស់កម្មវិធីនេះវាមានអាស្រ័យលើគណៈបកប្រជាជនទេវាអាស្រ័យលើប្រជាប្រដ្ឋទេជាប្រតិជាអ្នកកំណត់ជោគវាសនារបស់លោកកម្មវិធីនេះបរិយាជនធ្វើអីផ្លូវច្បាប់ដែលខ្លួនឯងមានអំណាចប្រើប្រាស់បែបណាក៏មិនអាចកំណត់បានដែរជាអាស្រ័យទៅលើប្រជាប្រដ្ឋនេះដូចឆ្នាំ2018នេះប្រជាប្រដ្ឋបោះឆ្នោតឲ្យគណៈបកប្រជាជាតិដឹកនាំប្រទេសអានេះគឺរឿងសមស្ទីនឹងអាចវិលមកប្រទេសកម្ពុជាមកដឹកនាំប្រទេសថៃបានដោយស្វ័យប្រវត្តិឲ្យនេះបាក់ទេបាទ RFIមន្ត្រីអាត់ហុកទាំង4រូបនិងអគ្គលេខាធិការរងរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតត្រូវបានដោះលែងវិញហើយនៅយប់ថ្ងៃទី29ខែមិថុនាឆ្នាំ2017ការដោះលែងអ្នកទាំង5នេះធ្វើឡើងបន្ទាប់ពីចៅក្រមស៊ើបសួរបានប្រកាសបិទការស៊ើបសួរកាលពីពាក់កណ្ដាលខែមិថុនាកន្លងទៅសូមបញ្ជាក់ថាមន្ត្រីអាត់ហុកទាំង4នាក់គឺលោកនីសុខាលោកជីសុកសានលោកណៃវងដានិងលោកស្រីលឹមនីត្រូវបានតុលាការចាប់ប្រកាន់ពីបទសូកប៉ាន់សាស័យដោយឡែកលោកនីចរិយាដែលជាអគ្គលេខាធិការរងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតវិញត្រូវបានតុលាការចាប់ប្រកាន់ពីបទសំគំនិតក្នុងអំពើសូកប៉ាន់សាស័យបទចោទទាំងអស់នេះកើតឡើងបន្ទាប់ពីអ្នកទាំង5មានជាប់ពាក់ព័ន្ធនឹងរឿងក្តីក្តាំរវាងលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិជាមួយនឹងនាងខុមច័ន្ទតារាទីហៅស្រីមុំបន្ទាប់ពីត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបន្តអាសន្នវិញមន្ត្រីអាត់ហុកទាំងនេះមិនបានបង្ហាញពីមូលហេតុនៃការឈានដល់ទៅការដោះលែងភ្លាមនេះទេយ៉ាងណាក៏ដោយពួកគេនៅតែអះអាងថានឹងបន្តការងារជាអ្នកការពារសិទ្ធិមនុស្សតទៅទៀតដោយឡែកសាលាអូតូបានសម្រេចតម្កល់សារក្រមសាលាដំបងរាជធានីភ្នំពេញទុកជាបានការពលគឺលោកហុងសុខួរអតីតសមាជិកប្រសិទ្ធភាពគណៈបកសំរងស៊ីត្រូវជាប់ទោស7ឆ្នាំដដែលគួរជំរាបជូនថាសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2016បានផ្តន្ទាទោសលោកហុងសុខួរដាក់ពន្ធនាគាររយៈពេល7ឆ្នាំពីបទក្លែងបន្លំឯកសារសាធារណៈប្រើប្រាស់ឯកសារសាធារណៈក្លែងនិងបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតាមមាត្រា629មាត្រា630និងមាត្រា495នៃក្រមព្រហ្មទណ្ឌកម្ពុជាការវិធីនេះសហការឧបត្ថម្ភដោយ Bluebird British International Preschool បង្កើនភាពវៃឆ្លាតដល់កុមារតូចនិងមានទំនុកចិត្តចំពោះលោកអ្នក Sanofi ជាក្រុមហ៊ុនឱសថជាតិមុខគេរបស់ប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដល់ការយកចិត្តទុកដាក់ទៅលើតម្រូវការប្រជាជននៅជុំវិញពិភពលោក Sanofi មានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយ Sinvenju ជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ក្រុមហ៊ុន Cooling Film មានទទួលបិទ sticker បន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអគារដ៏មានប្រសិទ្ធភាពសូមតាក់ទងលេខទូរស័ព្ទ093 22 00 23ឬ092 99 88 77កាហ្វេ Funon កាហ្វេសញ្ញាមេដៃធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ISI Palm ផលិតផលស័ង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីប្រើប្រភេទថ្នាំពណ៌លេខ1ដែលទទួលស្គាល់ជាសកលតាមស្តង់ដារ JIS ISI Palm ធន់ជាប់ជានិរន្តរ៍និងផលិតដោយក្រុមហ៊ុន ISI Steel និងថ្នាំផ្សិត Trichoderma ប្រើថ្នាំផ្សិត Trichoderma ចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតាក់ទងលេខទូរស័ព្ទ012 588 135និង012 599 246ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
មន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត់ហុកចំនួន4នាក់និងមន្ត្រីគោជប1នាក់ត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំកាលពីព្រលប់ថ្ងៃទី29មិថុនាកន្លងទៅការដោះលែងនេះក្រៅពីអំណរសាទរពីសំណាក់សាធារណជនជាតិនិងអន្តរជាតិក៏បានចោទសួរផងដែរពីស្ថានភាពនយោបាយនៅកម្ពុជាបច្ចុប្បន្នថាតើមានភាពធូរស្រាលមកវិញខ្លះៗឬបន្តមានភាពតានតឹងនៅឡើយខណៈដែលការបោះឆ្នោតសកលអាណត្តិទី6នឹងឈានមកដល់នៅឆ្នាំ2018ខាងមុខសូមស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលជុំវិញការផ្ដល់សេរីភាពនៅក្រៅឃុំដល់មន្ត្រីនិងអតីតមន្ត្រីសិទ្ធិមនុស្សចំនួន5រូបកាលពីថ្ងៃប្រហោះលោកអ៊ូវីរៈប្រធានវេទិកាអនាគតនិងជាអ្នកតាមដានការវិវត្តនយោបាយកម្ពុជាលើកឡើងថាលោកមើលមិនឃើញពីភាពធូរស្រាលខាងនយោបាយទេបើទោះណាជាការដោះលែងនេះជាកាយវិការគួរឲ្យសាទរក៏ដោយមិនទាន់អីដែលអាចថាមិនធូរថយស្ថានភាពនយោបាយពួកអីទន្ទឹមគ្នានឹងការដោះលែងនៅក្រៅឃុំពួកគាត់ខ្ញុំមើលទៅការពិតជាមានការទើបគេទុកស្ថានភាពគឺបំណុំអង្គការក្រៅរដ្ឋាភិបាលមួយចំនួនផងដែរអញ្ចឹងខ្ញុំមើលទៅស្ថានភាពនៅតែមានអារម្មណ៍តានតឹងដដែលប៉ុន្តែទី2ដោយសារចិត្តដល់ការបោះឆ្នោត2018ផងដោយសារអញ្ចឹងហើយគឺជាប្រតិបត្តិថាជាតែលើតែមានស្ថានភាពតានតឹងផ្នែកនយោបាយខ្ញុំមើលទៅលោកសំរាទីហើយនិងលោកហ៊ុនសែនហាក់ដូចជានៅតែរៀងខ្លោងសម្ដីដែរវាទៅវិញទៅមកពីចម្ងាយខ្ញុំមើលទៅជាបញ្ហាមួយដែលធ្វើឲ្យស្ថានភាពនយោបាយមិនអាចធូរស្រាលបានប៉ុន្តែជាក់ស្ដែងមែនទែននយោបាយស្រុកយើងវាមានលក្ខណៈបែបហ្នឹងដែលជាអ្វីមួយដែលខ្ញុំសប្បាយពួកអីយើងមើលក្នុងរូបភាពទាំងអស់ទៅនយោបាយរបៀបនយោបាយឆ្លោះដោយសារអញ្ចឹងហើយខ្ញុំមើលទៅមិនមានផលប្រយោជន៍សម្រាប់ប្រទេសកម្ពុជាទេគួរតែរៀបចំប្រជែកគ្នាខុសគ្នាពីនយោបាយខុសគ្នាពីគំនិតវិញទៅខ្ញុំមើលទៅល្អជាងបាទលោកសូចន្ទថាសាស្ត្រាចារ្យនិងជាអ្នកវិភាគនយោបាយកម្ពុជាយល់ថារឿងនេះអាចនឹងមានការជជែកថ្នាក់នយោបាយប្រកបដោយការយោគយល់របស់គណៈបកកណ្ដាលអំណាចការដោះលែងនេះជាការបង្ហាញនៅសមានចិត្តរបស់អាជ្ញាធរដែរពីព្រោះខ្ញុំគិតថាអាចនឹងមានការជំរុញឲ្យមានការដោះលែងពីអាជ្ញាធរឬក៏មានភាគីពាក់ព័ន្ធនានាដែលជំរុញដល់តុលាការដើម្បីឲ្យមានការដោះលែងបាទខ្ញុំគិតថានឹងមានការជំរុញអំពីទីមួយគឺសហគមន៍អន្តរជាតិដែលការពារវិស័យសិទ្ធិមនុស្សអីជាដើមដើម្បីជំរុញឲ្យកម្ពុជាយើងដោះលែងអ្នកទោសទាំងអស់នោះដែលគេហៅថាជាអ្នកទោសមនសិការនោះវាអាចនឹងមានការជជែកគ្នាទីក្នុងវាអ្នកនយោបាយនិងអ្នកនយោបាយនៅកម្ពុជាផងតាក់ទងនឹងករណីនេះហើយខ្ញុំគិតថាការដោះលែងនឹងអាចរដ្ឋាភិបាលជាពិសេសដែលដឹកនាំដោយបកកណ្ដាលអំណាចនឹងអាចធ្វើការដោះលែងដើម្បីបញ្ជាក់អំពីការយោគយល់របស់បកកណ្ដាលអំណាចចំពោះមន្ត្រីអង្គការក្រៅរដ្ឋាភិបាលនោះបាទសម្រាប់លោកបណ្ឌិតសុកទូចសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយនៅមិនទាន់ហ៊ានវែកញែកថារឿងនេះជាប់ពាក់ព័ន្ធទៅនឹងការបន្ធូរបន្ថយបញ្ហានយោបាយឬបញ្ហាច្បាប់នៅឡើយទេដោយសារមិនទាន់មានការសម្រេចណាមួយច្បាស់លាស់ពីតុលាការមានពីរចំណុចទី1សួរថាតើផលក្រមរបស់តុលាការហ្នឹងចេញមកតើវាឆ្លើយតបនឹងការលែងឬអត់បើសិនជាគាត់ជាប់ឃុំស្មើនឹងអីដែលតុលាការបានកាត់ទោសហើយខ្ញុំថាមិនមែនជាការបន្ធូរបន្ថយនេះគឺជាការអនុវត្តច្បាប់នៅក្នុងប្រព័ន្ធតុលាការនៅកម្ពុជាទី2បើក្នុងករណីអ្នកទាំងនោះត្រូវបានលែងមុនតុលាការកាត់ទោសដោយព្យួរទោសអាហ្នឹងបានន័យថាបន្ធូរបន្ថយតាមតឹងខាងសិទ្ធិភាពនយោបាយអញ្ចឹងយើងមើលសិទ្ធិភាពពីរហ្នឹងតាមពិតយើងឃើញថាគាត់បានអនុវត្តទៅតាមគោលការណ៍នៃច្បាប់អញ្ចឹងយើងឃើញថាដូចជាមិនមានការតាមតឹងខាងនយោបាយឬក៏ការបន្ធូរបន្ថយទេគឺការអនុវត្តប្រព័ន្ធច្បាប់ប៉ុន្តែគ្រាន់តែច្បាប់សូមឲ្យអនុវត្តខ្សែទៅជាម៉ែត្រមិនមែនខ្សែជាខ្សែយឺតទេបើសិនជាអនុវត្តច្បាប់ហ្នឹងបានន័យថារាល់ពលរដ្ឋទាំងអស់គ្រោះនៅក្រោមសម្បត្តិច្បាប់ហើយអនុវត្តច្បាប់តាមច្បាប់ជាម៉ែត្រវ៉ាតែកុំឲ្យអនុវត្តច្បាប់តាមរបៀបខ្សែយឺតលោកបណ្ឌិតមាសនេះអ្នកសិក្សាការអភិវឌ្ឍសង្គមក៏នៅមិនទាន់មើលឃើញពីភាពប្រសើរនៃស្ថានភាពនយោបាយកម្ពុជាខណៈដែលបណ្ដុំអង្គការសង្គមស៊ីវិលនៃបន្ទប់ស្ថានភាពកំពុងរងការដាក់បញ្ជាឲ្យមានការស៊ើបអង្កេតស្របពេលជាមួយគ្នានឹងការដាក់មន្ត្រីសិទ្ធិមនុស្សនៅក្រៅឃុំបណ្ដោះអាសន្នខ្ញុំមានការសង្ស័យតាំងពីខែមួយខែមុនទៅលើការថានឹងអាចមានលទ្ធភាពដោះលែងបើតែខ្ញុំមិនមានអីជាការអាងទេអានោះគឺដោយសារតែយើងមើលទៅការបោះឆ្នោតវិញក៏វាគឺស្រេចបាច់អស់ហើយមួយទៀតក៏គណៈបក
កាន់អំណាចក៏ដឹងថាស្ថានភាពគណៈបកនៅត្រង់ណាហើយអញ្ចឹងបើយើងមើលពីរឿងដើមដំបូងទាក់ទងរឿងនេះវាជារឿងនយោបាយបាទអញ្ចឹងហើយមួយទៀតតែក៏យើងមើលទៅហាក់ដូចជាក្នុងរយៈពេលមួយឆ្នាំនេះក៏មានសម្ពាធពីអន្តរជាតិនឹងច្រើនដែរទៅលើករណីនៃការឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនោះណាមួយទៀតក៏យើងកំពុងតែនាំគ្នាគិតមើលថាតើវាគ្រាន់តែអាចទៅជានយោបាយឬក៏ជាវិធីសាស្ត្រមួយក្នុងការលៀងជ្រុំមន់ចាស់ឬក៏បញ្ជូនមន់ចាស់ចេញដើម្បីយកមន់ថ្មីចូលទៀតជុំវិញការលើកឡើងករណីបន្ធូរម្ខាងអាចបន្តឹងម្ខាងទៀតដូចជាបច្ចុប្បន្នទាក់ទងទៅនឹងបញ្ហាបន្ទុកស្ថានភាពបោះឆ្នោតនោះលោកបណ្ឌិតសុកទូចយល់ថាតាក់ទិនទៅនឹងបន្ទុកស្ថានភាពថាពេលដែលបង្កើតបន្ទុកស្ថានភាពនោះថាតើមានច្បាប់ទម្លាប់ខ្ញុំមិនដឹងថាកម្រិតនៃការសុំនឹងដល់ដំណើរទៅជាទូទៅថាជាក្រសួងមហាផ្ទៃតែក៏បានគោរពគោលការណ៍នឹងនៅហើយបើអត់គោរពគោលការណ៍ហ្នឹងការសិក្សាវាត្រូវតែមានឲ្យឧទាហរណ៍បន្ទុកស្ថានភាពគឺជាអ្នកផ្ដល់ចម្លើយគ្រប់គ្រងមិនគ្រប់គ្រងយើងឃើញថ្មីនេះគឺទស្សនវិជ្ជាហាក់ដូចជាបន្ទុកស្ថានភាពវាដើរស្របទៅនឹងនយោបាយជាជាងអ្នកដែលរកផ្លូវកណ្ដាលឧទាហរណ៍គាត់អាចបាយតម្លៃចេះបាយតម្លៃគោជបហេតុអីគោជបយឺតហេតុអីប៉ុន្តែគោជបយឺតវាអាស្រ័យសួរថាបើសិនជាគោជបគាត់ប្រកាសថ្ងៃ25គាត់នឹងប្រកាសលទ្ធផលហើយថ្ងៃ25មិនប្រកាសអានោះមិនថាទេគាត់ថាយឺតជាងគណៈបព្វគោជបគេមានគោលការណ៍របស់គេត្រូវការពិគ្រោះត្រូវការដោះស្រាយពាក្យបណ្ដឹងត្រូវការគ្រប់ជំនួយបើពីប្រកាសគឺជាត្រូវការទោះយ៉ាងណាលោកសូចន្ទថាសម្ដែងនឹងការស្វាគមន៍ផងដែរខ្ញុំស្វាគមន៍ចំពោះតុលាការដែលចេញពីការដោះលែងមន្ត្រីអាត6ហើយនិងអគ្គលេខាធិការរងរបស់កោជបដែលជាប់ឃុំរយៈពេលកន្លងមកនោះព្រោះវាជាការមើលឃើញអំពីការរកអ្វីដែលជាទោសកំហុសរបស់អ្នកទាំងនោះមិនបានឃើញពិតប្រាកដនោះទេដោយសារតែមានការចោទប្រកាន់ដោយប្រការមួយដែលច្បាប់មិនអាចរកឃើញអំពីពិរុទ្ធភាពរបស់អ្នកទាំងអស់នោះបានខ្ញុំគិតថាចំពោះករណីផ្សេងៗទៀតនោះតុលាការគួរតែធ្វើការវិនិច្ឆ័យឲ្យបានជាក់លាក់មុននឹងធ្វើការឃុំខ្លួនបុគ្គលណាម្នាក់ពីព្រោះអាចនឹងជាការរំលោភទៅលើសិទ្ធិរបស់បុគ្គលនោះក្នុងការបំពេញភារកិច្ចផ្សេងៗនោះជាមួយគ្នានេះលោកថនសារាយប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លើកឡើងតាមរយៈបណ្ដាញសង្គម Facebook ថាស្ថានភាពអាចធូរស្រាលទៅបានលុះត្រាតែមានការលើកលែងការចោទប្រកាន់ទាំងស្រុងទៅលើអ្នកទាំង5នេះជាជំហានជាវិជ្ជមានមួយក៏ប៉ុន្តែការដោះលែងនៅក្រៅឃុំបណ្ដោះអាសន្នប៉ុណ្ណេះមិនទាន់មានលក្ខណៈគ្រប់គ្រាន់ទេដែលធ្វើឲ្យពួកគាត់អាចមាននីតិសម្បទាគ្រប់គ្រាន់ក៏ដូចជាសុវត្ថិភាពពេញលេញនៅក្នុងការបំពេញការងាររបស់គាត់ក្នុងការបម្រើជូនដល់ប្រជាពលរដ្ឋយើងក៏ដូចជាដល់សង្គមជាតិយើងទាំងមូលឲ្យបានដូចមុននោះហើយទេចឹងខ្ញុំធ្វើការសូមអំពាវនាវឲ្យស្ថាប័នមានសមត្ថកិច្ចជាពិសេសតុលាការលោកនឹងធ្វើការសម្រេចឲ្យមានការទម្លាក់រាល់ការចោទប្រកាន់ទាំងនេះទៅលើពួកគាត់ដើម្បីឲ្យពួកគាត់អាចមានគេហៅថាសេរីភាពពេញលេញប្រឆាំងពីការចោទប្រកាន់នានាបន្តទៅទៀតដើម្បីឲ្យពួកគាត់អាចត្រឡប់មកក្នុងស្ថានភាពដូចដើមឡើងវិញនោះហើយខ្ញុំមានសេចក្តីសង្ឃឹមថានឹងមានការសម្រេចនេះនៅពេលដ៏ខ្លីខាងមុខនេះបាទលោកអំសំអាតមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់អង្គការការពារសិទ្ធិមនុស្សលីកាដូតែនេះបើយើងនិយាយអំពីបញ្ហាផ្លូវច្បាប់គឺតាមនីតិវិធីនៅពេលដែលចៅក្រមបដការស៊ើបសួរតែក្រមស៊ើបអង្កេតក៏មានសិទ្ធិសម្រេចចេញនៃការដំណោះស្រាយថាទី1ចៅក្រមស៊ើបសួរអាចចេញនៃការដំណោះស្រាយដោះលែងឲ្យពួកគាត់នៅក្រៅឃុំបណ្ដោះអាសន្នសិនទី2ចៅក្រមស៊ើបសួរអាចបញ្ជូនសំណុំរឿងទៅចៅក្រមជំនុំជម្រះប៉ុន្តែនេះគឺនីតិវិធីនៃការដំណោះស្រាយដែលអនុញ្ញាតឲ្យពួកគាត់នៅក្រៅឃុំបណ្ដោះអាសន្ននេះបើសិនជាទៅតាមនីតិវិធីប៉ុន្តែអ្វីនៅពីក្រោយខ្នងឬក៏អ្វីដែលទាក់ទងនឹងការដោះលែងផ្សេងទៀតយើងមិនមានព័ត៌មានណាមួយទេបាទលោកបណ្ឌិតមាសនេះក្រៅពីសម្ដែងការរីករាយក៏បានចោទសួរពីកាយវិការនៃការដោះលែងរបស់តុលាការឲ្យមន្ត្រីអាត6ទាំង4និងមន្ត្រីកោជបម្នាក់នៅក្រៅឃុំផងដែរ
យើងនៅមានការខកចិត្តបន្តិចត្រង់ថាពាក្យថាដោះលែងនេះគឺដោះលែងនៅការឃុំជាបណ្ដោះអាសន្នណាបើយើងមើលអំពីអ្វីដែលមន្ត្រីទាំងអស់បានទៅជាប់មន្ទីរឃុំឃាំងវារយៈពេល1ឆ្នាំជាងវាយូរមែនទែនបាទអញ្ចឹងគួរតែតុលាការហ្នឹងគួរតែអាចដល់នៅក្នុងចំណុចមួយដែលធ្វើការសម្រេចចិត្តថាត្រូវដោះលែងដោយប្រការណាមួយដាក់ទោសទណ្ឌរួចហើយឬក៏យ៉ាងម៉េចប៉ុន្តែมันគួរតែឲ្យនៅក្រៅពាក្យថាឲ្យនៅក្រៅឃុំបណ្ដោះអាសន្នណាអញ្ចឹងបានន័យថាជាយន្តការមួយដែលសម្រាប់ប៉ុន្តែក្រុមមនុស្សទុកឲ្យនៅក្នុងបរិវេណនៃលំងបាំងចិត្តតែឯងគ្រាន់ថាបញ្ចេញក្នុងជ្រុំតូចនៅជ្រុំធំក៏អាចថាបានដែរបាទអញ្ចឹងវានៅតែជាសំណួររបស់យើងថាហេតុបានជានៅបានត្រឹមតែពាក្យថាឲ្យចេញមកក្រៅបណ្ដោះអាសន្នបាទបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFE នៅក្នុងគេហទំព័រ www.khmer.orfi.fr ឬជាភាសាបារាំង www.khmer.rfi.fr រៀនភាសាបារាំងនៅក្នុងនីតិរៀនភាសាបារាំងនៅសប្តាហ៍នេះសូមអញ្ជើញលោកអ្នកសិក្សាពាក្យពេចន៍ជាភាសាបារាំងសម្រាប់ប្រើប្រាស់ក្នុងការិយាល័យជាមួយគួយគុណធារាដូចតទៅ L'affaire du coffret 12e រហូតមកទល់ពេលនេះខ្ញុំនៅតែគ្មានដំណឹងថ្មីពីនាងណាឌ្យាសោះហើយអត្ថបទរបស់ខ្ញុំក៏នៅមិនទាន់សរសេរចប់ដែរអញ្ចឹងខ្ញុំត្រូវតែប្រាប់ដំណឹងនេះទៅទីស្នាក់ការកាសែតខ្ញុំជាមុនដោយផ្ញើតាមហ្វាក់សហការីជាទីរាប់អានអត្ថបទមិនទាន់សរសេរចប់ការស្រាវជ្រាវកំពុងបន្តជួបគ្នាក្នុងពេលឆាប់នេះណែជាលេខហ្វាក់នៅការិយាល័យ008552321អូខេចុះទៅផ្ញើហ្វាក់សិនBonjour, c'est pour un fax. Justement, monsieur Lucas, il y a des journalistes pour vous. Pour moi? C'est lui. Des journalistes? C'est lui. C'est lui. L'affaire du coffret, c'est vous? Qu'est-ce que vous faites à Paris? Où est le coffret? Oh non. Je ne comprends pas. Oui, allez, allez, pour la photo. Oh, non. Excusez-moi. L'affaire du coffret, c'est vous? Bà sẵn chỉ không men nút, kêu mình bàn cực sò loi, thật không thể trao nô tê. Qu'est-ce que vous faites à Paris? Pour la photo. Pour la photo. Où est le coffret? Où? Như này thả Anna. Kể bật chịu bàn cực thả, cứ không men rứ, đại chỉ nhẹ lẹ hợp nút. Hơi, bộ nẹ cả sai đang trôi chất bảo đợt tranh ở bánh hán á. Nhóm, giang hỏi ná. ខ្ញុំមានភ័ស្តុតាងច្បាស់ណាស់ខ្សែអត្ថសម្លេងរបស់នាងណាឌ្យាស្ដាប់បន្តិចមើល Samedi 9 novembre, le journal télévisé. មានថ្ងៃខែមួយទៀតហើយ 9 novembre គឺថ្ងៃទី 9 ខែវិច្ឆិកា Bonsoir. Hier, vol mystérieux à l'hôtel des Arts, le coffret de Georges Sand a disparu lors d'un cocktail. Oh, ដូចជានិយាយងាប់ដល់ហើយណោះជាព័ត៌មាននិយាយតាមទូរទស្សន៍ជាព័ត៌មានថ្មីនាពេលរាត្រី Hier, vol mystérieux à l'hôtel des Arts, le coffret de Georges Sand a disparu lors d'un cocktail. Avec nous en duplex depuis l'Allemagne, spécialiste du trafic international. Hier soir, គឺមុនមួយថ្ងៃទី 8 តែមែនទែនទៅជាយប់នៃថ្ងៃសន្និសីទកាសែតនៅថ្ងៃជប់លៀង
spécialiste du trafic international à la police judiciaire. Commissaire Magne, bonsoir. Manifestement, vous avez des informations. Est-ce à dire que le coffret aurait déjà été retrouvé en Italie? Oui, allô? Commissaire, police? Commissaire Magne, bonsoir. តែគឺនគរបាលទីតាដែលខ្ញុំត្រូវទៅជួបទោះបីជានគរបាលក៏មានមន្ទិលសង្ស័យមកលើខ្ញុំដែរដូចជាក្រុមអ្នកកសែតអញ្ចឹង À suivre. ភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីរយៈពេល1ម៉ោងរបស់យើងជិតឈានដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់នាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗឡើងវិញបណ្ដាញអាស៊ីដើម្បីការបោះឆ្នោតដោយសេរីហៅកាត់ថា Unfrail បានសម្ដែងការព្រួយបារម្ភអំពីការព្រមានពិនិត្យនិងចាត់វិធានការលើភាពស្របច្បាប់នៃបន្ទប់ស្ថានភាពបោះឆ្នោតនៅកម្ពុជានេះបើតាមសេចក្តីថ្លែងការណ៍ចុះថ្ងៃទី30មិថុនាម្សិលមិញយើងស្ដាប់អមរជនាបើតាម Unfrail ការព្រមានចាត់វិធានការលើបន្ទប់ស្ថានភាពបានបង្កើតបរិយាកាសដាក់កម្រិតមួយសម្រាប់ការងាររបស់អង្គការសង្គមស៊ីវិលមិនត្រឹមតែប៉ុណ្ណោះវាបានគំរាមកំហែងយ៉ាងខ្លាំងដល់លទ្ធភាពនៃការធ្វើការងាររបស់សង្គមស៊ីវិលសម្រាប់ការបោះឆ្នោតជាតិនៅឆ្នាំ2018ខាងមុខថែមទៀតផងនេះបើតាម Unfrail សូមរំលឹកជូនថាការព្រមានពិនិត្យនិងចាត់វិធានការទៅលើភាពស្របច្បាប់នៃបន្ទប់ស្ថានភាពបោះឆ្នោតកាត់ឡើងក្រោយពីបណ្ដុំអង្គការសង្គមស៊ីវិលមួយនេះរិះគន់ពីភាពមិនប្រក្រតីមួយចំនួនដែលកាត់ឡើងនៅក្នុងអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅកម្ពុជាប៉ុន្តែ Unfrail ចាត់ទុកការរិះគន់ហើយនឹងមតិយោបល់របស់បន្ទប់ស្ថានភាពចំពោះការបោះឆ្នោតកន្លងទៅថាជាប្រការសំខាន់ណាស់ដើម្បីរួមចំណែករំលឹកអំពីចំណុចដែលត្រូវកែលម្អនិងរឿងអាទិភាពដែលត្រូវធ្វើមិនត្រូវភ្លេចសម្រាប់ការបោះឆ្នោតនាពេលខាងមុខក្នុងន័យនេះ Unfrail ស្នើឲ្យរាជរដ្ឋាភិបាលកម្ពុជាគោរពសិទ្ធិសេរីភាពនៃការបញ្ចេញមតិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែលក្នុងនោះក៏មានរួមបញ្ចូលផងដែរមតិរិះគន់គោលនយោបាយរបស់រដ្ឋាភិបាលនិងការរិះគន់ដំណើរការបោះឆ្នោតជាទូទៅជាការកត់សម្គាល់សេចក្តីថ្លែងការណ៍បារម្ភរបស់ Unfrail យ៉ាងដូចនេះបានធ្លាក់ចុះមកចំពេលដែលក្រសួងមហាផ្ទៃកំពុងតែពិនិត្យមើលផ្លូវច្បាប់ថាតើសកម្មភាពរបស់បន្ទប់ស្ថានភាពខុសច្បាប់ឬក៏យ៉ាងណាបន្ទាប់ពីពិនិត្យមើលផ្លូវច្បាប់រួចក្រសួងនឹងសម្រេចអំពីវិធានការដែលត្រូវធ្វើចំពោះបន្ទប់ស្ថានភាពនាពេលខាងមុខនេះបើតាមការឲ្យដឹងពីលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី30ខែមិថុនាអ្នកប្រវត្តិសាស្ត្រនៃអាស៊ីអាគ្នេយ៍ដ៏ល្បីល្បាញម្នាក់លោកបណ្ឌិត Michel Vickery បានទទួលមរណភាពនៅក្នុងខេត្តបាត់ដំបងក្នុងជំនាយុ86ឆ្នាំដោយសាររោគគីពាតសពរបស់លោកត្រូវតម្កល់ទុកនៅសង្កាត់កដុលដុនទាវក្រុងបាត់ដំបងរហូតដល់ថ្ងៃទី3កក្កដាចំពោះមរណភាពរបស់លោកបណ្ឌិត Michel Vickery នេះប្រវត្តិវិទូខ្មែរលោកបណ្ឌិតវង្សសុធារាបានចាត់ទុកថាជាការបាត់បង់មួយយ៉ាងធំធេងសម្រាប់រូបលោកនិងអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរក្រុមហ៊ុនអាកាសចររបស់អារ៉ាប់ Emirates Airlines នឹងចាប់ផ្ដើមហោះហើរមកកម្ពុជាជាលើកទី1នៅថ្ងៃទី1កក្កដានេះដើម្បីផ្ដើមដំណើរការជើងហោះហើរត្រង់ពីទីក្រុងឌូបៃមកទីក្រុងភ្នំពេញការហោះហើរត្រង់មកកាន់ទីក្រុងភ្នំពេញនឹងធ្វើឡើងប្រចាំថ្ងៃចាប់ពីថ្ងៃទី1កក្កដានេះតទៅជើងហោះហើររបស់ Emirates នឹងមកដល់ទីក្រុងយ៉ង់ហ្គោលប្រទេសភូមាមុននឹងមកដល់ប្រទេសកម្ពុជានេះបើតាមការចុះផ្សាយរបស់គេហទំព័រក្រុមហ៊ុន Emirates គួរជម្រាបជូនថាកម្ពុជាបានទទួលអ្នកទេសចរប្រមាណជា4លាន7សែននាក់នៅក្នុងឆ្នាំ2015ហើយនៅឆ្នាំ2020ខាងមុខនេះភ្ញៀវទេសចរអន្តរជាតិមកកាន់កម្ពុជាត្រូវបានប៉ាន់ប្រមាណថានឹងមានចំនួនប្រមាណជា8លាននាក់លោកអ្នកស្ដាប់ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង2រសៀលនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង2:30នាទីគឺជាព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទៅនៅកម្ពុជានិងនៅជុំវិញពិភពលោកខ្ញុំសូមអរគុណដល់សិដ្ឋាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំសពិសេសនិងសហការីសូមអរគុណសូមគោរពលា